បាទសួស្តីបងប្អូនឥឡូវនេះយើងមកជួបគ្នាសារជាថ្មីនៅវីដេអូទី2របស់យើងដែលគ្រូនឹងស្រាយអំពីស្រាយនៅឧទាហរណ៍ដែលការរបស់យើងមិនមិនណាអញ្ចឹងក្នុងឧទាហរណ៍គេបានថាអំពីអំពីមួយមានកលិបតាមអំពីដល់អំពីនឹងអំពីអំពីហើយអំពីមួយនោះមានប្រឡាក់ក្រិតណាអំពីមួយនោះមានប្រឡាក់ក្រិតអិន 100 ampere 5 ampere 0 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 ampere 5 ampere
បាទអញ្ចឹងអឺសម្រាប់នៅលំហាត់របស់យើងគឺចាប់ប៉ុណ្ណឹងណាហើយប្អូនមើលទៅលើអឧទាហរណ៍របស់យើងមួយទៀតបាទឧទាហរណ៍មួយទៀតគេឲ្យអំពីម៉ាត់ចង្អុលបានកំណត់ក្រិតទី80អញ្ចឹងអ៊ីដឺស្មើទៅនឹង10គុណនឹង80ចែកនឹង100អញ្ចឹងវាស្មើ6អំពែណាអញ្ចឹងពីសោទី2មានអង្កតាំងស្ដេចរ៉ុនអ៊ីអូស្មើ6អំពែហើយពីសោទី3អញ្ចឹងពូពីសោទី3ណាគេប្រើកាលីបប្រមាណអឺមើលបាទចំពោះពីសោទី2របស់យើងគេប្រើកាលីបដប់អ